ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន LG V50 ពុកម៉ែបងប្អូន V50 5G ដែលវាមានបញ្ហាជាប់កោដដៃហើយសម្រាប់ការដោះកោដដៃវានេះដែរការមុនសម្រាប់ LG ម្ដាយនេះពុកម៉ែបងប្អូនយើងត្រូវធ្វើការដោះម៉ាស៊ីនដោះក្នុងក្រោយណាដោះក្នុងក្រោយហើយយើងចាក់ test point បានវាដោះបានតែសម្រាប់ឥឡូវគឺយើងមិនចាំបាច់ធ្វើដូចពីមុនទេពុកម៉ែបងប្អូនយើងគ្រាន់តែ connect USB ទៅគឺបានយកតែម្ដងឥឡូវកុំឲ្យរងចាំយូរយើងទៅទស្សនាវីដេអូទាំងអស់គ្នាហើយសម្រាប់model នេះដែរគឺយើងប្រើកម្មវិធីដោះ Unlock Tool ហ្នឹងបងប្អូនគឺយើងប្រើប្រាស់កម្មវិធី Unlock Tool តើឥឡូវយើងទៅធ្វើទាំងអស់គ្នាជាដំបូងយើងត្រូវ connect ទូរស័ព្ទឲ្យស្គាល់នឹង computer សិនបងប្អូនហើយ CPU ប្រភេទនេះគឺ Qualcomm ណាយើង connect ចូលអញ្ចឹងគឺវាអត់ទាន់ស្គាល់ហើយយើងត្រូវការធ្វើការចុចហើយសម្រាប់ការចុចវានៅដែរគឺយើងចុច volume ខាងនេះទាំងពីរ volume ខាងនេះទាំងពីរហើយយើងចុចvolume ខាងនេះមួយទៀត3ហ្នឹងបងប្អូនមកឥឡូវវាប្រជ្រះបដ ாய் ពិបាកចុចបន្តិចយើងចុចសិនអានេះវាដោយសារតែវាអត់volume ចុចនេះយើងយកអីចុចមកអត់អីទេយើងចុចហើយចាំវា reload បងប្អូនពេលវា reload volume power ខាងលើនេះដក volume power ខាងលើចុចកឹកណាបងប្អូនហើយពេលដែលបងប្អូនចុចអញ្ចឹងមកនេះវាស្គាល់ហើយបងប្អូននេះវាស្គាល់ driver វាហើយសម្រាប់កម្មវិធី Unlock Tool ក៏អញ្ចឹងដែរគឺយើងយកកន្លែងនេះបងប្អូនគឺយើងយកកន្លែងហ្នឹងមកហើយបន្តមកបងប្អូនត្រូវមើលកន្លែងនេះដកគ្រេះកន្លែងនេះចេញផងបងប្អូនហើយបន្តមកគឺយើងសេរីវា LG ហើយអានេះ V50 បងប្អូនយើងវាយមក V50 អាលើនេះអានេះអាក្រមនេះ 50S មិនមែនមកវាអញ្ចឹងយើងយកលើបន្តមកគឺយើងយកអានេះបងប្អូនគឺយើងយក boot drive យើងធ្វើការយក boot drive អញ្ចឹងមកឲ្យម៉ាស៊ីនហ្នឹងស្គាល់ជាមួយកម្មវិធី Unlock Tool អញ្ចឹងសិននេះបងប្អូនឥឡូវ driver របស់វាស្គាល់មួយ Unlock Tool របស់យើងនេះបងប្អូនពេលដែលវាស្គាល់អញ្ចឹងគឺយើងយក format factory reset នេះមកនេះបងប្អូន factory reset ពេលដែលយើងយកមកពេលដែលយើងយកអញ្ចឹងទៅគឺកម្មវិធី Unlock Tool នេះវានឹងចាប់ធ្វើការ remove កោដដៃចោលឲ្យបងប្អូនគឺវាមិនទៅពិបាកប្រហែលនេះបងប្អូនអញ្ចឹងសម្រាប់ការ remove របស់យើងគឺវា remove បានទាំង SRP និង remove បានទាំង user data ណាគឺយើង format ទាំងកោដដៃហើយអញ្ចឹងកម្មវិធី Unlock Tool គឺអស់ហើយប៉ុណ្ណឹងយើងអស់ការងារមួយវាបន្តមកគឺយើងមើលខាងទូរស័ព្ទណាយើងរងចាំតិចសិនហ្នឹងហើយបងប្អូនឥឡូវការបុករបស់យើងបានសម្រាប់ហើយយើងធ្វើការ activate វាមកយកនេះមកហើយយើងយកនេះទៀតមកយើងយកនេះមកបងប្អូនយើងធ្វើការរងចាំតិចសិនទៅវាកំពុងដំណើរការនៃជំហាននីមួយរបស់វាហើយនេះយើងយក skip មកកន្លែងនេះយើងត្រូវដាក់ Google account ដែលយើង skip បានបងប្អូនអត់អីយើងធ្វើការរំលងវាបានហើយយើងចុចទៀតមកអានេះយើងយក note យើងយកអាហ្នឹងទៅកុំឲ្យជាប់កោដដៃកន្លែងហ្នឹងយើងត្រូវដាក់កោដដៃដាក់អីហើយយើងយកអាហ្នឹងទៅហើយសម្រាប់កន្លែងនេះអត់អីបងប្អូនបើបងប្អូនធ្វើអត់បានទេបងប្អូនអាចធ្វើម្ដងទៀតបានកន្លែងហ្នឹងវាមិនជាបញ្ហាអីទេអញ្ចឹងការ remove កោដដៃរបស់យើងគឺបានសម្រាប់ទេបងប្អូនគឺយើងធ្វើបានសម្រាប់ហើយការ remove កោដដៃរបស់យើងសូមមើលអីនេះតិចឲ្យធ្វើមកឥឡូវយើងចូលទៅមើលលេខម៉ាស៊ីនវាបន្តិចនេះបងប្អូនមើលសិនអាបៅវានៅណាចង់វិញអូនរៀប sticker ឲ្យអ៊ំ10អូ5អូនេះបងប្អូនversion វា Android 11យើងធ្វើការបុកដោយមិនបាច់ដោះក្នុងក្រោយចាក់ test point បងប្អូនអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេបងប្អូនជាចុងក្រោយកុំភ្លេចជួយចុច subscribe channel មួយផង follow page like share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា